សើតែដឹងតាណាមែនអត់តោះទៅលេងថ្មក្រាលជាមួយខ្ញុំទាំងអស់គ្នា On this road of mine, this road that I call home. So am I wrong for thinking that we could be something for real? No, am I wrong for trying to reach the things that I can't see? But that's just how I feel. But that's just how I feel. That's just how I feel. Trying to reach the things that I can't see, see, see. សួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីដោយថ្ងៃនេះដែរគឺយើងមានដំណើរកម្សាន្តមួយនៅកាន់ទឹកធ្លាក់ថ្មក្រាលដោយវាមានទីតាំងស្ថិតនៅស្រុកទឹកផុសខេត្តកំពង់ឆ្នាំងហើយមុននឹងយើងបន្តដំណើរទៅមុខទៀតយើងធ្វើការចូលជាមួយការ៉ាសាំងដើម្បីចាក់សាំងក៏ដូចជារងចាំគ្នាយើងដែលគាត់អត់ទាន់មកដល់ផងដែរដោយដំបូងឡើយគឺយើងបាននិយាយថាយើងនឹងចេញពីភ្នំពេញនៅម៉ោង5ព្រឹកប៉ុន្តែជាក់ស្ដែងដោយសារតែយើងមានភាពរអាក់រអួលក៏យើង delay រហូតដល់ទៅម៉ោង7បើយើងបានចេញពីភ្នំពេញ ដោយយើងចេញពីព្រឹកអញ្ចឹងយើងអត់ទាន់មានអីញ៉ាំទេក៏យើងចូលជាមួយនឹង 7-Eleven ដើម្បីរកអីញ៉ាំទ្រពោះក្នុងការធ្វើដំណើរទៅមុខទៀតអញ្ចឹងដោយសារតែផ្លូវរបស់យើងនៅវែងឆ្ងាយបន្តហើយចាប់ផ្ដើមមកគឺយើងធ្វើការជិះនៅលើផ្លូវជាតិលេខ5ដោយឆ្លងស្រុកកំពង់ត្រឡាចនៃខេត្តកំពង់ឆ្នាំងហើយសម្រាប់ផ្លូវរបស់យើងធ្វើដំណើរគឺមានភាពងាយស្រួលអត់មានជាពិបាកហើយដល់ចំណុចកន្លែងនេះគឺយើងឈប់ចាំគ្នាម្ដងទៀតដោយសារតែយើងមកដល់សាលាលេខ5គឺយើងធ្វើការបត់ទៅខាងផ្លូវទៅក្រាំងឡាវីអាហ្នឹងខ្ញុំមិនដឹងថាហៅមិនទេដោយសារតែខ្ញុំហៅថាផ្លូវក្រាំងឡាវាដោយសារខ្ញុំអាសាជិះតាមនឹងដែរអញ្ចឹងណាដល់កន្លែងនេះគឺយើងស្ថិតនៅលើផ្លូវក្រាំងឡាវាផ្ទាល់តែម្ដងហើយសម្រាប់ផ្លូវដែលយើងធ្វើដំណើរនេះគឺមានភាពងាយស្រួលហើយអមជាមួយនឹងទិដ្ឋភាពតាមផ្លូវក៏ដូចជាអាកាសធាតុហ្នឹងគឺអំណោយផលមែនតើអត់មានជាក្តៅជាអីទេគឺមេឃសតុំរហូតតែម្ដងហើយសម្រាប់រមណីយដ្ឋានទឹកធ្លាក់ថ្មក្រាលដែរគឺវាមានទីតាំងស្ថិតនៅស្រុកទឹកផុសនៃខេត្តកំពង់ឆ្នាំងដោយវាមានចម្ងាយប្រមាណជា110គីឡូម៉ែត្រពីទីក្រុងភ្នំពេញហើយប្រសិនបើជាបងប្អូនចង់ទៅទស្សនានៅរមណីយដ្ឋានទឹកធ្លាក់ថ្មក្រាលផ្ទាល់បងប្អូនក៏អាចទៅចូលរួមលេងកម្សាន្តក៏ដូចជាទៅស្រូបយកបរិយាកាសបរិសុទ្ធដែលនៅទីតាំងរបស់មួយវិញទៀតបើសិនជាបងប្អូនទាំងអស់គ្នាអត់ស្គាល់អំពីរមណីយដ្ឋានទឹកធ្លាក់ថ្មក្រាលនោះទេចាំខ្ញុំមកដាក់ link map នៅខាងក្រោមដើម្បីបងប្អូនបានដឹងនិងបានទៅទស្សនាទាំងអស់គ្នា ដោយមកដល់ផ្លូវបត់ចូលទៅខាងក្នុងរមណីយដ្ឋានទឹកធ្លាក់ថ្មក្រាលនេះគឺវាមានសន្តានជាដីក្រហមហើយសម្រាប់ផ្លូវវិញគឺវាមានភាពពិបាកតិចតួចដែរតែក៏ប៉ុន្តែវាមិនជាបញ្ហាសម្រាប់ពួកខ្ញុំទាំងអស់គ្នាដោយរយៈចម្ងាយពីផ្លូវបត់ចូលមកខាងក្នុងរមណីយដ្ឋានបាទទឹកធ្លាក់ថ្មក្រាលនេះគឺវាមានចម្ងាយប្រមាណជាង20គីឡូដែលយើងធ្វើដំណើរតាមរយៈផ្លូវដីក្រហមអញ្ចឹងប៉ុន្តែការពិបាកការហត់នឿយទាំងប្រមាណត្រូវបានរំសាយចេញនៅពេលដែលយើងបានទស្សនានៅទិដ្ឋភាពជួរភ្នំដែលព័ទ្ធសឹងឲ្យជុំវិញខ្លួនយើងតែម្ដងអ្នកនរគ្នាដោយទិដ្ឋភាពនៅសងខាងផ្លូវមានជាស្រែជាដើមឈើជារុក្ខជាតិខៀវស្រងាត់តែម្ដងដែលធ្វើឲ្យយើងមានអារម្មណ៍ថាសប្បាយរីករាយនៅក្នុងការធ្វើដំណើរនៅលើផ្លូវមួយនេះហើយពួកយើងក៏បានចូលថតរូបជាអនុស្សាវរីយ៍បន្តិចបន្តួចផងដែរ ក្រោយពីការឈប់ថតរូបលេងមួយសន្ទុះទៅគឺយើងបានមកដល់ទីតាំងដែលយើងត្រូវការបោះតង់គេនិយមនឹងគឺស្ថិតនៅ Mountain View ដែលនៅទីនេះគឺយើងអាចឃើញទិដ្ឋភាពបាទជួរភ្នំគឺព័ទ្ធជុំវិញខ្លួនយើងតែម្ដងអ្នកទាំងអស់គ្នាដោយដែលបានបង្ហាញនៅក្នុងវីដេអូនេះចឹងណាក្រោយពីការមកដល់ទីតាំងដែលយើងត្រូវសម្រាកនៅយប់ហ្នឹងហើយយើងក៏បានដោះសម្ភារៈដែលមាននៅលើតូផ្លាស់ប្ដូរកៅអៅហើយក៏បន្តដំណើរទៅកាន់ទឹកធ្លាក់ថ្មក្រាលតែម្ដង បាទឥឡូវនេះគឺយើងបានមកដល់ទឹកធ្លាក់ថ្មក្រាលហើយដល់យើងកំពុងតែធ្វើដំណើរដើរទៅទីតាំងទឹកធ្លាក់ផ្ទាល់តែម្ដងហើយនេះគឺជា guide របស់ខ្ញុំបាទ Say hi to Hi guys. បាទហើយអ្នកនរគ្នាមកចង់ឃើញខ្ញុំហើយព្រោះខ្ញុំអត់ចង់ឲ្យអ្នកនរគ្នាឃើញសង្កេតឃើញថាថ្ងៃហ្នឹងគឺមានបងប្អូនប្រជាពលរដ្ឋគឺមកលេងច្រើននៅខាងក្រៅវិញម៉ូតូគឺច្រើនហើយមកដល់ក្នុងនេះជាក់ស្ដែងគឺឡានក៏មានច្រើនដែរហើយនៅនេះមើលទៅស្អាតអ្នកនរគ្នាទីធ្លាក៏ធំទូលាយងាយស្រួលក្នុងការអូឥឡូវយើងបង់លុយ1000ទៀតបាទឥឡូវយើងត្រូវការបង់លុយម្នាក់1000ទៀតដើម្បីចូលរួមចូលទៅក្នុង បាទឥឡូវយើងមកដល់ច្រកទ្វារចូលទៅហើយបាទ ទឹកធ្លាក់ថ្មក្រាលនេះមានគេលក់ដូរច្រើនណាស់អ្នកនរជាងចង់កំងយកទៅញ៉ាំក៏បានដែរមានទាំងពីទៅមានច្រើនណាពីទៅចង់ញ៉ាំអីកំងខ្លួនឯង ពងទាមួន ពងទាមួន ញ៉ាំមកញ៉ាំមកពងទា បាទដើរមកដល់នេះ អូឡើង ផ្លូវឡើងមកគឺត្រជាក់ស្រាប់តែមួយដងមើលបងប្អូនបើយើងពងលេងទឹកអស់គ្នាអូសបាយលេងយើងបាយអវាហើយនេះបាទមានការលេងហ្គីតាឲ្យសង្សារស្ដាប់បាទពិតជាចំណាយខ្លាំងមែនតើ ដើរមកដល់ខាងក្នុងនេះគឺយើងបានឃើញនៅទិដ្ឋភាពព្រៃឫស្សីគឺដុះព័ទ្ធជុំវិញតែម្ដងហើយយើងគឺដើរនៅក្រោមបាទផ្លូវព្រៃឫស្សីនេះតែម្ដងហើយវាផ្ដល់ជាទិដ្ឋភាពមួយដ៏ប្លែកភ្នែកមែនទែនអ្នកនរគ្នាហើយខ្ញុំអត់ដឹងថាអាឫស្សីនេះគេហៅថាឫស្សីទេអ្នកនរគ្នាបើសិនជាអ្នកនរគ្នាដឹងកុំភ្លេចជួយ comment នៅខាងក្រោមវីដេអូខ្ញុំអត់ដឹងផងដោយសារតែខ្ញុំទៅហ្នឹងគឺឃើញវាដុះមានច្រើនខ្លាំងមែនទែនអ្នកនរគ្នា ហើយបន្តមកទៀតគឺយើងក៏ធ្វើដំណើរទៅកាន់ទីតាំងដែលយើងត្រូវលេងនៅក្នុងថ្ងៃហ្នឹងអញ្ចឹងណាអ្នកនរគ្នាហើយផ្លូវដែលយើងដើរនេះគឺយើងរៀងកាត់ព្រៃរកព្រៃបន្តិចដែរវាលក្ខណៈជា adventure គឺសប្បាយខ្លាំងមែនទែនអ្នកនរគ្នាបន្ទាប់ពីការធ្វើដំណើរឡើងមកខាងលើមកយើងឃើញថាទិដ្ឋភាពនៅខាងលើគឺកាន់តែស្ដីហើយទស្សនាកំពូលភ្នំបាទច្បាស់តែម្ដងហើយមេឃគឺស្រឡះល្អមែនទែន ក្រោយពីការធ្វើដំណើរជាច្រើននាទីហើយយើងក៏បានមកដល់ទីតាំងនៃទឹកធ្លាក់ថ្មក្រាលផ្ទាល់ដោយការពិតទៅវាមានដំណាក់ផ្សេងទៀតប៉ុន្តែដោយសារតែយើងដើរមកយ៉ាងឆ្ងាយដែរអញ្ចឹងក៏យើងលេងនៅដំណាក់នេះតែម្ដងហើយសម្រាប់ទឹកវិញគឺត្រជាក់ខ្លាំងមែនទែនហើយគឺថ្លាមើលដល់បាតតែម្ដងអ្នកនរគ្នាសម្រាប់ចរន្តទឹកហូរវិញគឺវាហូរមិនជាខ្លាំងមែនទេដល់អញ្ចឹងទៅយើងអាចលេងបានដោយស្រួលតែបើទៅថ្មក្រាលគឺមានអារម្មណ៍ថាសប្បាយរីកខ្លាំងមែនទែនហើយក៏យើងបាននៅឃើញនៅទិដ្ឋភាពនៃផ្កាភ្នំព្រៃជាច្រើនដែលកំពុងសងំលាក់ខ្លួនយ៉ាងស្រស់ស្អាតក៏ដូចជាផ្លែឈើព្រៃផ្សេងៗទៀតដែលខ្ញុំបានដើរថតលេងនៅតំបន់ទីតាំងនោះអញ្ចឹងណាដូចជាមានដើមឈើដែលមានជាប្រភេទបន្លាហ្នឹងគឺមិនដឹងថាដើមអីគេដែរអ្នកនរគ្នាគឺក៏ឃើញផ្លែក៏ថតចែកជូនអ្នកនរគ្នាទស្សនាតែម្ដងអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងក៏ចាប់ផ្ដើមក្នុងយុទ្ធនាការលេងបាច់ទឹកបាទទឹកនៅហ្នឹងគឺត្រជាក់ខ្លាំងមែនតើហើយខ្ញុំក៏មកដល់គឺដេកត្រាំទឹកតែម្ដងគឺឲ្យទឹកលេងមិនមែនលេងទឹកទេហើយពួកយើងចំណាយពេលលេងនៅលើហ្នឹងប្រហែលជាចូល2ម៉ោងដែរមុននឹងយើងត្រឡប់ចុះមកក្រោមវិញ ហើយអូនទាំងអស់គ្នាឥឡូវគឺយើងធ្វើការចុះពីលើទឹកធ្លាក់ហើយយើងកំពុងតែបន្តដំណើរទៅកន្លែងដែលយើងសម្រាកនៅយប់ហ្នឹងនៅ Mountain View អឺហើយក៏យើងនឹងមានសកម្មភាពខ្លះខ្លះនៅទីនោះផងដែរអញ្ចឹងចាំជួបគ្នានៅ Mountain View នៅរាត្រីនេះទាំងអស់គ្នា See you បាទមើលអស់គ្នាឥឡូវនេះយើងកំពុងតែស្ថិតនៅចំកណ្ដាលមកហើយជួរភ្នំគឺព័ទ្ធជុំវិញខ្លួនយើងតែម្ដងវាដល់ជាទិដ្ឋភាពដ៏ស្រស់ស្អាតមួយចឹងណាប្លែកភ្នែកតែម្ដងហើយអានេះយប់ហ្នឹងគឺយើងបោះតង់នៅម្ដងម្ដងហ្នឹងយើងមើលជាមួយនឹងទិដ្ឋភាពកប់កប់ ក្រោយពីយើងដើរលេងហើយមួយថ្ងៃមកគឺយើងដល់ពេលដែលយើងត្រូវរៀបចំក្នុងការធ្វើម្ហូបហើយមានអ្នកខ្លះគាត់ជាអ្នកកាត់ភ្លើងហើយហើយយើងផ្សេងទៀតគឺជាអ្នកលាងសាច់លាងបន្លែហើយស្វាស្វែងក្នុងការជួយគ្នាទៅវិញទៅមកដោយសារតែពេលហ្នឹងគឺយើងល្ងឹតតិចហើយយើងយើងត្រូវតែប្រញាប់តិចបើមិនចឹងទេពេលដែលមេឃអស់ពលឺគឺយ៉ាប់ឲ្យក្នុងការធ្វើម្ហូប បាទអត់ទាន់និយាយចប់ផងគ្រាន់តែមេឃអស់ពលឺភ្លាមគឺភ្លៀងគឺចាប់ផ្ដើមមកតែម្ដងដែលជាហេតុដែលធ្វើឲ្យពួកយើងធ្វើការចូលជុំគ្នានៅក្នុងអឺកញ្ចុះតែមួយណាហើយក៏យើងហូបបាយហូបអីជុំគ្នាលើលើតែម្ដងដោយពាក្យចាស់លោកពោលថាក្រោយភ្លៀងមេឃនឹងស្រឡះបាទប៉ុន្តែពួកខ្ញុំអត់ទេក្រោយភ្លៀងគឺខ្ញុំបង្កាត់ភ្លើងដើម្បីបង្កើនកម្ដៅនៅពេលរាត្រីហើយយើងក៏ប្រញាប់ប្រញាល់ក្នុងការរៀបចំតង់ដើម្បីគេងនៅក្នុងយប់ហ្នឹងតែម្ដងហើយមុននឹងយើងគេងនោះយើងមានជាការអាំងនំប៉័ងលេងជុំគ្នានិយាយគ្នាលេងមុននឹងយើងចូលគេងរៀងៗខ្លួនចឹងណាអ្នកនរគ្នាហើយតិចទៀតនឹងឲ្យអ្នកគ្នាមើលដល់ការមូនំប៉័ងរបស់ខ្ញុំទាំងអស់គ្នា ពីទីតាំងហ្នឹងភ្លាម Oh my goodness នេះធ្វើមកគេលុញចឹងចឹងមែន លុញឲ្យដោយក្អែដៃតិចតិចទៅ តាមពិតដើម្បីកុំឲ្យតែនេះអត់ជាប់ដៃហ៎ តែបើយើងចង់ដោះអឺ បងចាំនេះទុកយូរហើយ ណែប៉ុន្តែអឺព្រួយវារសជាតិសាបចឹងដាក់ក្អែដៃវាប្រៃ អូយមែនតែខ្មៅខ្មៅអ៊ុញហ៎ តែក្អែដៃតែ នំប៉័ងណាខ្មៅ អុយ វិញ អុយដាក់ក្រាស់ពេកមិនងាយឆ្អិន មែន សុំបោះចោលហ្នឹង សុពូត ម៉ែដូច បានថតនៅ ដូច snow ម្រះ អឺចង់ថានេះគឺជាសមិទ្ធផលទី1ដែលកូនខ្មែរអាចធ្វើបាន ឲ្យកូនខ្មែរទៅបាន មើលបាទឲ្យជួយចាំបន្តិចមើលចាំបន្តិចមើល អានេះវាទន់ជាង បាយបាយមើលតិចមើលអញមើលតិចមើលអត់ឃើញអូស្អាតនៅស្អាតនៅ អត់ហើយខ្លោច អត់ទេស្អាតប៉ុណ្ណឹងស្អាត អូអូអូអានេះមានទឹកក្រោមចឹង ធ្វើរូបភាពមិនដូចមានតែ បាទ អេអត់តាន់ឆ្អិនទេ បាទនេះអ្នកនរគ្នានេះគឺជាសមិទ្ធផលដែលកូនខ្មែរមួយរូបអាចធ្វើបាននៅនំប៉័ងសែនស្រស់ស្អាតសោះ អត់ងាយគេនំប៉័ងគេដុតចិត្តក្នុងឡតែយើងគ្រាន់តែប្រើឈើហើយនឹង ពីសម័យបុរាណប្រវត្តិមកនេះនំប៉័ង នំ ដុតឡ ប៉័ងដ៏ឈ្ងុយឆ្ងាញ់ អានេះនំប៉័ងគេនឹកឃើញ អត់ទេយើងធ្វើអី អានេះនំប៉័ងអាឡម៉ង់ ជប់ផាក់នេះចែករំលែកស អត់ទេជំនាន់អូម៉ូសាសព្យាងគេធ្វើអញ្ចឹង ឥឡូវចាឥឡូវខ្ញុំ បាទពេលរាត្រីក៏បានកន្លងផុតទៅពេលព្រឹកព្រលឹមក៏បានឈានចូលមកដល់ដែលយើងបើកភ្នែកមកជាមួយនឹងទិដ្ឋភាពជើងភ្នំដ៏ស្រស់ស្អាតអមជាមួយនឹងរុក្ខជាតិខៀវខ្ចីដែលដុះស្រស់ពេញទីតាំងនេះតែម្ដងខ្ញុំពិតជាសប្បាយចិត្តមែនទែនអ្នកនរគ្នានៅពេលដែលបានឃើញទិដ្ឋភាពបែបនេះផ្ទាល់ភ្នែកហើយសង្ឃឹមថាលើកក្រោយនឹងអាចមានឱកាសបែបនេះទៀតជាមួយនឹងមិត្តភ័ក្តិទាំងអស់គ្នាហើយយើងងើបមកគឺយើងអង្គុយជុំគ្នានិយាយគ្នាលេងនិយាយក្នុងចិត្តរឿងពិបាកចិត្តឬក៏អ្វីៗផ្សេងៗហ្នឹងគឺយើងធ្វើការមករំសាយចោលនៅទីតាំងនេះតែម្ដងដើម្បីឲ្យបានអស់នៅទុក្ខកង្វល់ទាំងឡាយហើយសម្រាប់អាហារពេលព្រឹករបស់យើងហ្នឹងគឺមានជាមីកំប៉ុងជាមួយនឹងសាច់ដែលយើងបានប្រឡាក់ពីយប់ផងដែរហើយយើងក៏ញ៉ាំហើយក៏រៀបចំខ្លួនដើម្បីត្រឡប់មកកាន់ទីក្រុងភ្នំពេញវិញហើយអញ្ចឹងដំណើរកម្សាន្តរបស់យើងចំនួនមួយយប់មួយថ្ងៃទៅកាន់រមណីយដ្ឋានទឹកធ្លាក់ថ្មក្រាលគឺមានប៉ុណ្្នឹងទេហើយអរគុណអ្នកនរសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយ bye bye.